រូបមន្តដ៏អស្ចារ្យនេះនៅលើស្នាមឥដ្ឋខ្មៅរបស់បងប្អូនលើរំញើសដែលបើកធំនិងស្នាមជ្រីជ្រួញហើយចាំមើលលទ្ធផលថាតើមានអ្វីកើតឡើងចំពោះផ្ទៃមុខរបស់បងប្អូនចង់បានស្បែកភ្លឺរលោងគ្មានរំញើសធំនិងគ្មានស្នាមជ្រីជ្រួញហើយធ្វើឲ្យស្បែកសស្អាតនេះជាវីដេអូសម្រាប់បងប្អូនអ្វីដែលបងប្អូនត្រូវការមានដូចជាពេញប៉ោះទុំដំឡូងបារាំងឥឡូវនេះយើងចាប់ផ្ដើមឈូសដំឡូងបារាំងជួយបំបត្តិស្នាមឲ្យខ្មៅស្នាមមុននិងជួយបន្តាំងស្បែកបន្ទាប់មកឈូសពេញប៉ោះទុំពេញប៉ោះអាចជួយឲ្យស្បែកភ្លឺថ្លានិងបំបត្តិស្នាមឲ្យខ្មៅដាក់ម្សៅពោតសុំកូររហូតដល់តែម្សៅពោតរលាយអស់រួចហើយយកទៅដាក់ចម្អិនដោយបើកភ្លើងតិចៗបន្តកូររហូតដល់តែបងប្អូនទទួលបានល្បាយដែលខាប់ល្មមយើងត្រូវការទឹកឃ្មុំជួយសម្អាតរន្ធញើសព្យាបាលមុននិងផ្ដល់សំណើមដល់ស្បែកសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តរបស់យើងគឺបានរួចរាល់សូមចាក់ចូលទៅក្នុងខ្លោងនិងរក្សាទុកនៅក្នុងទូទឹកកកហើយអាចទុកប្រើបានយូររហូតដល់ទៅ7ថ្ងៃរបៀបប្រើប្រាស់សម្លៀកម៉ាស់នេះនៅលើផ្ទៃមុខនិងកដែលបានលាងសម្អាតស្អាតរួចទុកចោលរយៈពេល1ម៉ោងបន្ទាប់មកម៉ាស្សាថ្នមៗរួចលាងទឹកចេញឬក្រែមផ្ដោះសំណើមរបស់បងប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន7ថ្ងៃជាប់ៗគ្នាសម្រាប់លទ្ធផលឆាប់ៗបន្តប្រើរូបមន្តនេះជាប្រចាំនឹងជួយបំបត្តិរាល់បញ្ហាស្នាមអិចខ្មៅផ្ទៃមុខមើលទៅឃើញជាងវ័យហើយកាន់តែសភ្លឺថ្លាមាត់រលោងធានាថាឃើញថ្លៃតាំងពីការប្រើប្រាស់សប្តាហ៍ដំបូង